ចាបងអូននេះគឺជា result ដែលខ្ញុំចាប្រើពណ៌ផ្កាគេដីលើពណ៌របស់ខ្ញុំហើយក្រាមនឹងលាបអញ្ចឹងហើយគឺខ្ញុំថែមលាបក្លូឬក៏លាបអយពីលើអញ្ចឹងវាឃើញរលោងស្អាតចឹងហ្មងបងអូនសាបានបងប្អូនលោកបងប្អូនខ្ញុំធ្វើការចាលាប sunscreen ហើយណាបងប្អូនចាមុខខ្ញុំចាអញ្ចឹងបងប្អូនថ្ងៃនេះខ្ញុំមកខ្ញុំឃើញនៅក្នុង TikTok គេអផុសការលាន់លាយជាមួយនឹងអ lip oil ណាប៉ុន្តែខ្ញុំសុំយក lip oil របស់ខ្ញុំអានេះណាអានេះអានេះអានេះ brand របស់ខ្ញុំជាមួយតែវាស្អាតប៉ុណ្ណាហើយយកជាដំបូងអានេះខ្ញុំខ្ញុំគូរមាត់សិនចាឥឡូវគេ update ហើយយើងគូរមាត់អីណាមុនអត់ដែរគូទេណាយកយើងធំអីដឹងណាចាតបមកអានេះខ្ញុំសុំប្រើដៃស្អាតទឹកស្អាតដៃខ្ញុំស្អាតហើយណាចាដល់ស្អាតតដៃអត់ស្អាតដៃមកពីក្រៅអីគឺខ្ញុំអត់ហ៊ានធានាថាដុសផ្សិតឬក៏អីព្រោះខ្ញុំប្រើនេះអ្នកខ្ញុំទិញយូរតែខ្ញុំសូវប្រើអត់ដុសផ្សិតទេចាព្រោះនេះខ្ញុំសាក់មិនជាមួយនឹងក្រែមរលោងដែលជាប្រភេទក្លូបដែរអញ្ចឹងណានេះឯងដល់នេះស្អាតតានេះឃើញទេផ្លាំផ្លាំហ្មងណាហើយយើងអាចអានេះក្រែមរ៉ូមែននេះពណ៌វារៀងបែកនេះដែរនិយាយទៅក្រែមមកគ្នាគេដែរលាបតែពណ៌ហើយគឺគេតែងតែមានលាបបាំគេមានស្អីពីពណ៌ឲ្យមកជុំនេះមកក្រែមវាស្អាតចាបន្ទាប់មកខ្ញុំប្រើប្រភេទពណ៌ចាអង្គាដីនេះប្រើអង្គាដីណាខ្ញុំបានប្រើនេះទេខ្ញុំបានប្រើពណ៌ការទឹកដោះទេព្រោះអត់ស៊ីមកនេះអញ្ចឹងពណ៌អង្គាដីខ្ញុំប្រាប់អ្នកនេះចឹងណាអ្នកនេះប្រើលើជក់ក៏បានដែរក៏ល្អដែរសារតែតែខ្ញុំស្អាតហើយខ្ញុំប្រើចង់ទៅរួចទៅហើយណាមួយខ្ញុំអត់បានផាត់ខ្ញុំអត់ទៅនៅផ្ទះអត់មានកម្មវិធីខ្ញុំប្រើម្សៅហុយម្សៅអីទេអញ្ចឹងខ្ញុំអាចប្រើលើដៃចឹងទៅបានហើយបើសិនជាយើងប្រើម្សៅហុយម្សៅអីពីលើ sunscreen ហ្នឹងយើងត្រូវតែប្រើជាមួយនឹងជក់បានវាវាយទៅចូលមុខល្អតែបើខ្ញុំលើតែ sunscreen ហើយ BB cream អញ្ចឹងអត់អីទេនិយាយទៅខ្ញុំអត់ជីទូទៅខ្ញុំអត់ដែលរាល់ថ្ងៃហ្មងខ្ញុំអត់ដែលប្រើម្សៅហុយម្សៅអីហ្នឹងនេះគឺខ្ញុំទៅចិត្តបែបអញ្ចឹងអញ្ចឹងគីឡូគីឡូអញ្ចឹងចានេះគេបងប្អូនចាហើយនេះបើពណ៌អង្គាដីនេះមានអីវាវាវារៀងលើកមុខបន្តិចដោយសារវាអត់កម្ៅខ្លាំងណាបងប្អូននេះឃើញទេនេះវាមាត់ខ្ញុំគីឡូគីឡូតែបើយើងបានប្រើ lip oil ទៀតដឹងដឹងស្អាតណាស់នេះ lip oil បផ្កាចុតបផ្កាហ្មងណាតែសារខ្ញុំមកចង់ដកប្រើច្រើនទៅអ្នកគ្នាចានេះឃើញទេបងប្អូន